មន្តវិញ្ញាណដាវត្រារាងកាយសត្វវិញ្ញាណត្រាច្បាប់វិញ្ញាណរាងកាយទឹកកកត្រាថ្នាំវិញ្ញាណរាងកាយឈើត្រាវេទមន្តវិញ្ញាណរាងកាយភ្លើងត្រារាងកាយវិញ្ញាណរាងកាយថ្មត្រាសម្រាមវិញ្ញាណរាងកាយប្រហោងមានអ្នកណាបានប្រឌិតមើលហើយនៅ ការសម្ដែងចាប់ផ្ដើមហើយខ្ញុំទៅមើលសិនអណ្ដាច់លើកចោលដល់តែខាត់ព្រលឹងខ្ជះខ្ជាយមែនហីពេលខ្ញុំបានចូលបាក់ប្រកាសจะធ្វើកូនចៅនោះ ខ្ញុំមកទីនេះដោយសារព្រលឹងអ្នកភូមិទាំងអស់ជាក្តីសង្ឃឹមរបស់អ្នកភូមិទាំងមូលមិនអាចទៅវិញអត់ដែរទេខ្ញុំសូមវល់លោក អ្នកប្រុសចឹងបងប្អូនខ្ញុំទាំងអស់សុទ្ធតែស្លាប់នៅទីនេះនៅសល់តែខ្ញុំម្នាក់សូមមេត្តាដល់ខ្ញុំផងទៅបានហើយទីដោយសារពួកឯងស្មោះត្រង់យើងក៏មិនមែនជាមនុស្សខុសខើដែរឲ្យតែពួកឯងធ្វើដូចជាគេដោះស្បែកជើងកខ្វក់ចេញពីជើងយើងនឹងឲ្យទៅទាំងអស់ដំបងធ្វើឲ្យខ្សោយហើយក៏ដណ្ដើមយកហឹមគួរឲ្យចាប់អារម្មណ៍ហើយក្បាលដូនតាដាបើនៅតែបន្តបែបនេះទៀតសរុបឲ្យយើងមិនអាចចូលទៅបានទេ ឲ្យរង្វាន់ទៅ ហើយចាត់ការមនុស្សថ្នាក់ទៀតទាំងអស់នេះទៅ សំមុខហើយពួកអ្នកសំទៀនថោកទៀត អូយក្បាក់ដូនតាដាស់គ្រួសារចៅធ្វើឲ្យដូនតាអាបាស់មុខសម្បើមដាស់អ្នកប្រុសទី2ឆាប់មកខាងនោះទៅហើយមានមនុស្សឡើងទៅហើយហីអត់ហៅវិញ្ញាណសត្វខ្លាចតែពួកគេឡើងមកដល់កំពូលនោះទេខ្ពស់ខ្លាំងណាស់ប្រើវិធីសាស្ត្រឡើងចម្លែកបែបហ្នឹងគឺមិនអាចទៅរួចទេ27ទេតាមត្រង់ឲ្យបានពួកយើងដល់ពាក់កណ្ដាលផ្លូវទៅរកដេកមួយហើយដល់ខ្លាំងណាស់ស្មានមកដល់ថារបស់ដែលខ្ញុំធ្វើមានប្រយោជន៍ដល់ពេលនេះសោះ មានកម្ដៅមានកម្ដៅ សុចេញគេអាចឡើងដល់កំពូលដែរទេ អ្នកប្រុសទី2ពួកយើងតែតែប្រញាប់ទម្លាក់ពួកគេចុះវិញហេកុំភ័យត្រឹមតែជារបស់លេងគ្មានអីត្រូវបារម្ភទេហើយពួកគេបន្តក្តីសង្ឃឹមទៀតទៅពេលអស់សង្ឃឹមនឹងកាន់តែឈឺចាប់ ចាត់ការពួកថ្នាក់ទៀតអស់នេះសិនទៅ